ាដល់ពុកព្រឹកអាវសំឡីចប់ពុករោម៉ែស្វាយរីរកប្រមូលបានចំនួន81ដងឆ្នាំ46ចាញ់23ស្មើ12រួមពុកហើយបញ្ញាអូលោកចំនួន13ដងគឺជុំក្រោយជាមួយនឹងការថ្មីលទ្ធផលឆ្នាំបន្ទុនវាយពុកគ្រូតាមរបៀបអត្រីសម្ដៅរិទ្ធព្រមអ្នកគឺទៅលោកវិបុលថាថាថាវិបុលដល់ខាងបូសេជ័យនៃសមាគមកីឡាប្រដាល់លោកស្រីលីបញ្ញាក៏សូមស្វាគមន៍ដល់កីឡាករបងគុលក្រហមនៃព្រះរាជាណាចក្រកម្ពុជាជុំទុកគុណតែពីគ្រាអូហូវិឆៃរីរីកកីឡាករបងគុលជាគិតមានអាយុ29ឆ្នាំកំពុងមាន79សំភៃគីឡូក្រាម500លីត្រាគម្រោងពូបានចំនួន55ដងឆ្នាំ32ចាញ់19ស្មើ4រួមទទួលដៃបច្ចេកទេសរបស់គេចំនួន16ដងលោកស្រីនៅកញ្ញាក៏សូមស្វាគមន៍ដល់កីឡាករបុកគុលជាមកពីប្រាំរាជនាចក្រថៃសេធាណូនេះគឺជាប្រវត្តិរូបសំខាន់ដែលសមាជិកជួបសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិកម្ពុជាថៃតាមលេខ59នាទីមិត្តភាពចែកក្រុមមានតែអ្នកកដាលមួយរូបដែលជាអ្នកកាត់សេចក្តីនៅក្នុងការប្រកួតលក្ខណៈមកផ្លៃបច្ចុប្បន្នបានទទួលឯកឧត្តមវិបងបានបានឧបត្ថម្ភគប់បានត្រូវការពិធីមួយបាទហើយបងប្អូនដែលមានកម្មវិធីតូចៗហ្នឹងក៏ផ្លាច់ជ្រើសរើស